ស្រើនៅអញចូលផ្ទះវើយសុំស្បើតាមផ្លូវក្រែងវើយម៉ាមីកូនម្ដាយកូនឯងល្អណាស់កូនប្រឡងបានសូន្យខែមុនប្រឡងបាន2ខែនេះប្រឡងបាន1ល្អណាស់កូនមករើអានេះកូនមើលម៉ែនសុំណែនាំបន្តិចចំពោះអាមួយនេះគឺជាដំបងស័ក្តិសិទ្ធិដែលមកពីដែនអមតៈបុរាណណាកូនអេអត់ទេម៉ែអញគាត់ទៅស្គាល់ដែនអមតៈបុរាណពីកាលអ្វីហើយអានេះវិញគឺជាខ្សែតេឈៀនខុនណាកូនមិនមែនជារំពាត់វាយទេវតាក្នុងរឿងដំណើរតែងតាំងទេវតាឯណាកូនហើយចំពោះអាក្រមនេះវាមានឈ្មោះថាខ្សែចងទេវតាណាកូនខ្សែចងទេវតាក្នុងរឿងដំណើរតែងតាំងទេវតាដែលចេញជាយ៉ាយកខ្សែនឹងយកទៅចងចៅកងមីងណាកូនកូនឯងស្គាល់អត់ហើយចំពោះអាក្រោមនេះវិញគឺជាដំបងរបស់មហាទេពស្មើមេឃសុនឧខុងណាកូនម៉ែបានខ្ចីពីមហាទេពស្មើមេឃសុនឧខុងព្រឹកមិញហ្នឹងកូនពួកអាហ្នឹងសត្វអាវុធទៅបកូនហើយមានអាវុធធម្មតាដូចជាស្បែកជើងផ្ទាត់ស្បែកជើងកែងត្បូងអាទូចនិងកាភ្លើងណាកូនដកតគ្រាប់បែកនឹងនុយក្លេអ៊ែរចេញទៅកូនព្រោះគ្រាប់បែកនឹងនុយក្លេអ៊ែរប្រហែលថ្ងៃមុនម៉ែយកទៅតម្លាក់នៅប្រទេសចៅសៀមអត់ហើយកូនរើសមួយអើកូនសំណប់ចិត្តម៉ាក់ហើយលឿនលឿនទៅកូនអាងញ៉ាំលឿនលឿនបើមិនញ៉ាំលឿនលឿនទេមកហូបត្រជាក់ហើយណាកូនកូនឯងរើសមួយខ្ញុំរើសអានោះយកម៉ាក់រើសអាហ្នឹងណាកូនអូនេះកូនឯងមើលអបអសាទរកូនសំឡាញ់ដែលកូនបានរើសយករំពាត់រកាដែកមកចូលមកចិត្តមកកូនញ៉ាំបាយហ៎ស្អីគេនោះហ៎ហ៎ហេដូចខ្មោចអេខ្មោចមែនណាខ្មោចបើពេលណាយើងមានកាភ្លើបច្ចេកនឹងបាញ់ខុចបាញ់ពពកទៅអីអូអានេះសាហាវណាស់បាញ់ខ្មោចយ៉ាមីនីកូដាសៃអូយហើយអាគេបាញ់នេះមិនតដាក់គ្រាប់ភ្នែកទេភ្នែកគឺយកទៅដាក់នៅក្រុមក្តឹបទៅដឹងកិនជើងអញចង់បាច់មកបាត់ហោហោចោអូយមានណាទៀតមកឲ្យដៃអញហ្នឹងមកចែចែចុះមកវិញមិនវាយដៃខ្ញុំអញ្ចឹងអត់ទេចែអត់ទេខ្ញុំឃើញចែឯងនឹងប្រកាច់ប្រកាច់ខ្ញុំបានតែចែឯងឆក់ខ្សែភ្លើងតាអញ្ចឹងឲ្យបានខ្ញុំយកឈើទៅវាយចែឯងឲ្យចែឯងនេះហ្នឹងណាចែឆក់ខ្សែភ្លើងទៅស្អីចេះខុសរឿងអេចែធ្វើល្អដូចបានអាចមកវិញមិនទេចែធ្វើល្អស្អីខ្ញុំនឹងវាតេះកិនជើងហើយបន្ទាប់មកទៀតឆ្លៀតមីអូនឯងនឹងមកដល់ថែមពីក្រោយបែងមកបាក់ដៃទៀតឥឡូវគិតអីមិនអូតែអញ្ចឹងខ្ញុំសុំទោសចឹងចែខ្ញុំមិនដឹងអីទេអញ្ចឹងខ្ញុំទៅណាចែអញនេះអញបាក់ទាំងដៃបាក់ទាំងជើងសួស្តីសម្រាប់ចិត្តសម្រាប់បេះដូងទាំងអស់គ្នាថ្ងៃនេះអ៊ីវលក់ផ្លែផាសិនហើយផ្លែផាសិនពិនអ៊ីនឹងអូយទឹកពីច្រើនអូយចេញទឹកដល់ហើយការប៉ិតទឹកនឹងអ៊ីតតយោដាក់ពីក្រោយផាសិននឹងសោះមើលហ៎ផាសិនតែមួយផ្លែទឹកឯងឡើងចង់5លីត្រអញ្ចឹងហើយក្មួយៗណាដែលគាត់ស្ទើរទឹកខ្វះទឹកកើតមិនគ្រប់ទឹកអីអាចទិញផាសិនប៉ុនអ៊ីនឹងយកទៅញ៉ាំបានធានាថាផឹកហើយជាជំងឺ100មុខតាំងពីជំងឺស្ទើរទឹកលើសជាតិទឹកខ្វះទឹកទិញហើយដឹងតែនេះហ្មងអឺឃើញឯងទឹកច្រើនណាអ្នកទាំងអស់គ្នាឃើញអត់ធានាទៅទិញហើយមិនខកបំណងទេអ៊ីប្រាប់ឲ្យដឹងទៅម៉ែម៉ែចេញទៅយូរដាក់គេឡើយម៉ែស្រួលបួម៉ែណែបិទបលមកមួយនេះនេះអ្នកទាំងអស់គ្នាឃើញទឹកចង់លើសពី5លីត្រផងទិញផាសិនខ្ញុំហើយធានាទឹកខូចទលេចឹងទឹកមិនទាន់ដាំផងអញថយអញសរសៃអញរាអាចណាមើលទៅអ្នកទាំងអស់គ្នាកុំខ្វាយខ្វល់ច្រើនស៊ីចូលមាត់ទៀតណាមិនសាបភ្លែមភ្លែមចឹងវិញអាភ្លេចទៅទៅដាក់ទឹកច្រើនពេកចឹងមករៀងសាបអ្នកទាំងអស់គ្នាមើលអូផាសិនខ្ញុំកាត់តែប៉ុណ្្នឹងហើយនៅតែមានទឹកខូចចេញមកមិនដាច់ទៀតម៉ែតយោចេញមកម៉ែម៉ែតយោលេចចេញមកហើយម៉ែហែងកុំបិទមាត់មកអានេះអីរំខានអញរកស៊ីមែនអ្នកទាំងអស់គ្នាមើលនេះឃើញអ្នកទាំងអស់គ្នាប៉ាសិនខ្ញុំមកទោះបីជាកាត់ឡើងចង់ចេញពីគ្នាក៏នៅតែមានទឹកអ្នកទាំងអស់គ្នាម៉ែទៅយូរចេញមកម៉ែអញប្រាប់ថាបិទមាត់ដាក់បានទឹកលើមចង់ជួយដាក់អំទឹកប៉ុណ្ណាសោះក៏ជះធ្វើមុខអញ ណាអូយភ្លើងឆេះភ្លើងឆេះជួយផងភ្លើងឆេះជួយផង ថ្ងៃរត់ទៅណាបើកមីមកលឿនឡើងតិចទៅមីមីអញណាមកបើឲ្យលក់ដូរមកមួយថ្ងៃគង់តាលាឆាប់ទេទឹកចុយជៀនសាច់ជៀនសាច់ អើយបែលចូលភ្នែក ចូលមាត់ អញលូស៊ីបាត់សិន ថ្ងៃស៊ីមកដោចូលហ្នឹងហើយស្រង់មីដាក់សាច់ខ្វៃដាក់ពងមាន់ដូចថាយើងបកលភ្ញៀវ